Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលេបខ្លួនសម្រាប់ការពារកម្ដៅថ្ងៃនិងជាលេផ្ដល់សំណើមលេការពារកម្ដៅថ្ងៃនេះពិតជាល្អក្នុងការប្រើប្រាស់ព្រោះវាមាន SPF ដែលអាចការពារស្បែករបស់បងប្អូនពីកាំរស្មី UV និងធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងភ្លឺថ្លាជាងមុនវាពិតជាសាមញ្ញនិងងាយស្រួលក្នុងការធ្វើមែនទែនរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីនិងគ្រប់វ័យតោះទៅមើលថាតើអ្វីខ្លះដែលយើងនឹងត្រូវការគ្រឿងផ្សំដែលយើងនឹងត្រូវការនោះគឺលេការពារកម្ដៅថ្ងៃ UV លេលាបខ្លួនឲ្យសបងប្អូនអាចប្រើលេលាបខ្លួនប្រភេទណាដែលបងប្អូនមាននិងចុងក្រោយបងប្អូនត្រូវការទឹកឃ្មុំជាដំបូងបងប្អូនត្រូវដាក់លេលាបខ្លួន3ស្លាបព្រាបាយបន្ទាប់មកបងប្អូនដាក់លេ UV 1ស្លាបព្រាបាយលេ UV អាចជួយការពារស្បែកពីកាំរស្មី UVA និង UVB យ៉ាងល្អឥតខ្ចោះវាសម្បូរទៅដោយវីតាមីនចម្រុះដូចជាវីតាមីន A វីតាមីន B និង C ហើយវាភ្ជាប់មកជាមួយនឹង SPF 50+++ចុងក្រោយបងប្អូនដាក់ទឹកឃ្មុំ1ស្លាបព្រាបាយទឹកឃ្មុំគឺជាប្រភពដ៏ល្អនៃវីតាមីនដែលអាចជួយផ្ដល់សំណើមនិងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺរលោងកូរច្របល់គ្នាឲ្យបានសព្វល្អដែលប្រើរូបមន្តនេះជាប្រចាំនឹងធ្វើឲ្យស្បែករបស់បងប្អូនទន់និងសភ្លឺថ្លាជាងមុនលេលាបខ្លួនរបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់បងប្អូនអាចដាក់វានៅក្នុងខ្លោងហើយទុកប្រើប្រាស់បានយូររហូតដល់ទៅ4សប្តាហ៍លាបវានៅលើស្បែករបស់បងប្អូននៅពេលព្រឹកនិងនៅពេលយប់បន្ទាប់ពីងូតទឹករួចជាពិសេសនៅពេលដែលបងប្អូនចេញទៅក្រៅប្រសិនបើបងប្អូនចង់បានស្បែកដែលសភ្លឺរលោងនិងភ្លឺថ្លាជាងមុនសូមបន្តប្រើរូបមន្តនេះជាប្រចាំដើម្បីទទួលបានស្បែកដែលសម៉ត់និងគ្មានស្នាមសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ